ត្តាដែលជះឥទ្ធិពល3ធំធប់សំខាន់សំខាន់ក្រោយពេលដែលយើងដាំបង្គោលថ្មីរួចសួស្តីអ្នកទាំងអស់គ្នាជួបគ្នាសាញថ្មីហើយដែរគឺខ្ញុំលើកយកអំពីកត្តាដែលជះឥទ្ធិពល3ធំធំក្រោយពេលដែលយើងដាំបង្គោលថ្មីរួចបើយើងទៅតាមរយៈនៃកិច្ចសម្ភាររវាងក្រុមការងារជាមួយនឹងតនបណ្ឌិតដែលឈ្មោះថាច័ន្ទរតនៈដែលតកតទៅនឹងប្រធានបទនៃការដាំបង្គោលថ្មីក្នុងឆ្អឹងប្រធានបទនេះគឺយើងចែកចេញជាច្រើនដងមកហើយក៏ប៉ុន្តែក្រោយមកគឺបងប្អូនជាច្រើននៅតាមមិនទាន់ច្បាស់ក៏ដូចជាការដាំបង្គោលថ្មីក្នុងឆ្អឹងតែបន្តអត្ថប្រយោជន៍នៃការដាំរួចនឹងមានលក្ខណៈរួមមានលក្ខណៈពិសេសជាច្រើនទៀតជាមួយគ្នានេះដែរក្នុងការងារក៏បានរកឃើញថាលើកយកទៅលើការបកស្រាយរបស់ទាន់បណ្ឌិតដើម្បីចែករំលែកទៅបងប្អូនបានយល់កាន់តែច្បាស់ជាងមុនអំពីកត្តានៃផលប៉ះពាល់ត្រូវពេលយើងដាំបើបង្គោលថ្មីរួចនៅក្នុងនោះគឺលោកទាន់បណ្ឌិតបានបកស្រាយថាតើតោងទៅនឹងការដាំបង្គោលនេះគឺមិនមែនតាមមនុស្សគ្រប់រូបសុទ្ធតែអាចដាំបង្គោលបានឬទេលុះត្រាតែថ្មីដែលត្រូវបានដកចេញដែលមានភាពពុកខូចដែលមិនអាចជាបានក្រោយពេលដែលថ្មីដករួចនោះគឺតែមានចន្លោះហើយនឹងមានការបាត់បង់នៅសមត្ថភាពក្នុងការទំពារអាហារបាត់បង់នៅសោភ័ណភាពជាដើមដូច្នេះហើយដើម្បីជំនួសថ្មីមកវិញគឺមានបួនវិធីធំៗវិធីទី1គឺយើងជ្រើសរើសយកលំផុតគឺការដាំបង្គោលថ្មីទី2គឺការធ្វើថ្មីជាស្ពានទី3គឺការធ្វើឲ្យថ្មីនិងថ្មីហ្នឹងគឺដាក់ដែលយើងដោះដាក់ហ្នឹងគឺជាវិធីទី3វិធីទី4គឺពុតថ្មីក៏ប៉ុន្តែជំរឿនការពុតថ្មីនេះគឺមិនមែនប្រើបានគ្រប់ករណីនោះទេគឺវាស្រ័យទៅតាមប្រភេទថ្មីដែលយើងដកផងដែរតួយ៉ាងដូចជាសម្រាប់អ្នកដែលបាត់បង់ថ្មីហើយជ្រើសយកវិធីនៃការដាំកោថ្មីក្នុងឆ្អឹងជាដំបូងគឺអ្នកត្រូវដឹងអំពីកត្តាជាការជាអត្តពលក្រោយពេលយើងដាំបកោថ្មីរួចទៅក្នុងនោះផងដែរគឺលោកតតាមណ្ឌិតគឺគាត់បានចែករំលែកនៅកត្តានៃការជាអត្តពលដែលមានធំចំនួន3ទី1គឺកត្តាគ្រប់ពេលតទី2គឺកត្តាគ្លីនិកទី3គឺកត្តាអ្នកជំនឿកត្តាទី1គឺកត្តាគ្រប់ពេលតមានន័យថាគ្រប់ពេលត្រូវមានចំណេះដឹងគឺមានបទពិសោធន៍តទៅនឹងការដាំកោថ្មីពីព្រោះរកការដាំបង្គោលថ្មីគឺអាចជោគជ័យបានគឺទៅតាមគ្រូពេទ្យជំនាញនិងមានចំណេះដឹងខ្ពស់ពីព្រោះមិនមែនតែគ្រូពេទ្យទាំងអស់នោះទេសតែដាំបង្គោលបាននោះទេហើយវិធីនៃការដាំបង្គោលថ្មីរបស់លោកអ្នកជំនឿផ្សេងៗនោះគឺមានភាពខុសគ្នាកត្តាទី2គឺកត្តា clinic មានន័យថាមានការតតនឹងការវិទ្យុរបស់ clinic ដែលមានម៉ាស៊ីនទំនើបដូចជាម៉ាស៊ីន CT scan ដែលម៉ាស៊ីននោះគឺចាំបាច់ខ្លាំងបំផុតសម្រាប់ការដាំបង្គោលពីព្រោះម៉ាស៊ីន CT scan នេះគឺនៅពេលដែលថតពេទ្យអាចមើលឃើញអំពីកម្រាស់កំហាប់ឬក៏កម្រាស់ឆ្អឹងនៃជំងឺបែបណាខ្លះហើយពេទ្យគូសដាំបង្គោលដាក់ជំងឺនោះគឺបែបណាប្រហែលត្រឹមត្រូវមួយវិញយ៉ាងដូចជាទៀងទាត់ទៅនឹងការសម្លាប់មេរោគក៏ដូចជាតតាមគ្លីនិកគឺត្រូវមានគេហៅថា hygiene ឬក៏ឧបករណ៍មួយសម្រាប់សម្លាប់មេរោគឲ្យបានត្រឹមត្រូវពីព្រោះគ្លីនិកទាំងអស់នោះគឺមិនមែនមានតែឧបករណ៍សម្រាប់មេរោគត្រឹមត្រូវទេគឺថែមទាំងមានសជីវធម៌ឬក៏មានវិន័យបានត្រឹមត្រូវទី3វិញគឺកត្តាអ្នកជំងឺផ្ទាល់ហ្មងទោះបីអ្នកជំងឺគ្រូពេទ្យធ្វើអនាម័យឬក៏ការដាំបង្គោលថ្មីបានល្អយ៉ាងណាក៏ដោយបើអ្នកជំងឺផ្ទាល់គ្មានអនាម័យទេដូចជាគាត់នឹងជួបបារីពិសាសាច្រើនឬក៏ញ៉ាំអាហារដែលរឹងគឺងាយជួបប្រទះនឹងបញ្ហាដូចគ្នាពីព្រោះជាធម្មតារកការដាំបង្គោលថ្មី
រួចតែជំងឺត្រូវតែមកពិនិត្យសុខភាពថ្មថ្មីឲ្យបានទៀងទាត់ទៅតាមវិជ្ជាបញ្ជាដែលគាត់បានណាត់ជួបសមគុណ